ចាសូមគោរពនឹងជំនឿសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ៊ីឧតៃអាយុ18ឆ្នាំម្នាក់មានមុខមាត់ស្អាតដូចតុក្កតាអញ្ចឹងតែពេលគ្រប់គ្នាបានឃើញដងខ្លួនរបស់នាងពិតជាហ៊ូសចិត្តតែម្ដងចាដោយនឹកស្មានមិនដល់ចាកញ្ញាជូលីយ៉ាវ៉េណេសបើយើងមើលត្រឹមតែកលឹងលើនាងគឺជានារីដ៏ស្រស់ស្អាតបំផុតម្នាក់នារីជនជាតិរុស្ស៊ីរូបនេះមានមុខមាត់ដូចតុក្កតាភ្នែកធំធំសក់ពណ៌ទងដែងប៉ុន្តែបើមើលពីកចុះក្រោមវិញគឺនាងអាចនឹងបំភ័យអ្នកបានដោយនឹកស្មានពុំដល់ចានារីដ៏ស្រស់ស្អាតនេះអាចលើកដុំដែកទម្ងន់រហូតទៅដល់181គីឡូក្រាមដែលវាមានទម្ងន់មួយចុំរបស់បុរសជំទង់លើកដំដែកនាងជាប់កំណត់ត្រាពិភពលោកចំនួន3លើកលើការលើកដំដែករបស់នាងហើយវាកំពុងស្វែងរកការបំបីកំណត់ត្រាបន្ថែមទៀតដោយសារតែរាងកាយរបស់អ្នកនាងជូលីយ៉ាទទួលបានរហស្សនាមថានារីសាច់ដំពីអ្នកដែលនាងបានស្គាល់បច្ចុប្បន្ននារីវ័យ18ឆ្នាំរូបនេះមានអ្នកគាំទ្រលើបណ្ដាញ Instagram រហូតទៅដល់230,000អ្នកដោយសារតែសម្រស់មិនធម្មតារបស់នាងចាគឺកញ្ញារូបនេះពិតជាស្រស់ស្អាតមែនទែនចាបងប្អូនមើលមុខរបស់គាត់គឺថាសមមែនទែនមិនថាភ្នែកច្រមុះមាត់នោះទេចាប៉ុន្តែបើយើងងាកមកមើលរាងកាយរបស់នាងវិញចាគឺថាសាច់ដុំធំធំដូចបុរសអញ្ចឹងពិតជាមិនធម្មតានោះទេចាហើយនាងក៏ជាកីឡាករនីម្នាក់ដែលជាប់កំណត់ត្រាពិភពលោកចាគឺចំនួន3ដងរួចហើយគឺលើវិញ្ញាសាលើកដុំដែកចាគឺថាគាត់បានលើកទម្ងន់រហូតទៅដល់181គីឡូក្រាមឯណោះចាគឺគាត់អាចលើករួចដូច្នេះហើយគាត់បានជាប់កំណត់ត្រាពិភពលោករហូតដល់3ដងឯណោះហើយឥឡូវនេះកញ្ញាក៏កំពុងតែរកការបំបែងឯកតកម្មជាបន្តទៀតចាចាហើយនៅមានរូបរបស់កញ្ញាជាច្រើនសន្លឹកទៀតចាសូមបងប្អូនទស្សនាដូចតទៅ